ចឹងជាបឋមខ្ញុំកណាអាភិបថ្ងៃនេះនឹងមានឱកាសដើម្បីបានលើកឡើងជាបទួរខ្លីៗតាក់ទងទៅក្នុងបញ្ហាហួងហែងកណាបញ្ហាហួងហែងនេះបើយើងនិយាយឲ្យចំទៅគឺទាំងអស់គ្នាសិតសឹងតែមានទាំងអស់តាក់ទងទៅក្នុងបញ្ហាហួងហែងហួសប្រមាណជាពិសេសគឺណាជាអ្នកមានគូស្រករគឺតែងតែមានការហួងហែងចំពោះគូភាគីក៏ណាបើសិនជាអ្នកដែលមិនទាន់មានគូណាយើងនិយាយប្រៀបធៀបទៅវាថាមានអ្នកមានគូគឺមានការហួងហែងច្រើនជាងអ្នកដែលថាមិនទាន់មានគូស្រករណាសំដៅទៅដល់ការហួងហែងការស្រឡាញ់ណាណាប៉ុន្តែបើសិនតែយើងនិយាយមួយចំណែកទៀតថាអ្នកមិនទាន់មានគូប៉ុន្តែអាចហួងហែងជាមួយនឹងវត្ថុផ្សេងផ្សេងជាដើមដែលខ្លួនឯងពេញចិត្តស្រឡាញ់មិនចង់ឲ្យអ្នកណាមកប៉ះពាល់ដែរណាបើថាបុគ្គលដែលក្រាស់ទៅដោយការស្រឡាញ់គេថាជាអ្នកមាននៅរាគៈច្រើនចូលចិត្តស្រឡាញ់ហួងហែងរបស់ណាដែលខ្លួនឯងពេញចិត្តចូលចិត្តទីកន្លែងដេកស្អាតមិនចង់ឲ្យអ្នកណាមករញ៉េរញ៉ៃទេនៅពេលខ្លះអញ្ចឹងដែរណាញាតិញោមណាប៉ុន្តែក្នុងថ្ងៃនេះចង់លើកតេតូនទៅក្នុងបញ្ហាហួងហែងហួសណានៅក្នុងសភកតិធូមានសេចក្តីដូចតទៅណាបញ្ហាហួងហែងវាជាបញ្ហាលំបាកទាំងពីរខាងទាំងអ្នកហួងហែងទាំងអ្នកដែលត្រូវហួងហែងនោះឯងហួងហែងខ្លាំងពេករហូតដល់អ្នកដតីមើលពុំឃើញគុណតម្លៃពិតប្រាកដនេះក៏ដោយសារអ្នកដតីមានសេចក្តីសំខាន់មានការចង្អៀតចង្អល់ខ្វះសេរីភាពឪពុកម្ដាយមើលឃើញកូនរស់កូនរបស់ខ្លួនដូចនៅតែក្មេងទើបហួងហែងហួសចំណែកកូនវិញស្រឡាញ់ម៉ែឪប៉ុន្តែមិនសូវចង់នៅជាមួយដូច្នោះការហួងហែងហួសទើបដូចជាបានសាងនៅការនិរិគុណឲ្យដល់កូនដោយអចេតនាដល់ពេលការហួងហែងហួសត្រឡប់តបស្នងត្រូវយំសោកសៅបាយមិនបានសម្រានមិនលក់បីសាយនៃការគិតស្មានបានសាងរឿងគួរឲ្យតក់ស្លុតរន្ធត់ឈឺចាប់ក្នុងដើមទ្រូងដំណោះស្រាយមានដូចតទៅ1ដើម្បីប្រយោជន៍និងភាពកក់ក្ដៅដល់គ្នានិងគ្នាទៅវិញទៅមកគប្បីបន្ថយការហួងហែងដូច្នោះសម្ព័ន្ធភាពរមែងយឺនយូរ2គប្បីពិចារណាថាការហួងហែងដូចជាការអប់រឹតបើវារឹតពេកទៅវាពិតជានាំឲ្យលំបាកដកដង្ហើម3ការរលឹកខ្លួនឯងថាមនុស្សយើងចាញ់បោកតែគំនិតខ្លួនឯងរហូតព្រោះគំនិតប្រកបដោយកិលេសជាធម្មជាតិសាងនៅរឿងរ៉ាវវង្វេងច្រឡំដើម្បីកុំឲ្យគំនិតបោកខ្លួនឯងបានត្រូវអប់រំសតិប្បដ្ឋានកំណត់ដឹងការពិតក្នុងលោក4ត្រូវពិចារណាថាអ្នកណាអ្នកណាក៏គេចមិនផុតអំពីការឈឺស្លាប់ប្រត់ប្រាសនឹងកម្មឲ្យផលដែរខ្លួនយើងក៏គេចមិនផុតដែរ5បើយើងស្លាប់ទៅយើងនៅហួងហែងស្អីបានទៀតដូច្នោះត្រូវប្រញាប់រៀបចំកុំចាំបាច់ហួងហែងវែងឆ្ងាយសបាយមុនពេលស្លាប់ព្រោះគ្មានអ្វីសម្រាប់ឲ្យហួងហែងដល់ពេលស្លាប់ទៅបិទភ្នែកចិត្តណា6ត្រូវចូលដល់ការ
ពិតនៃបរមត្ថព្រោះបរមត្ថធัวជាធัวមិនគប់មិនគប់បីហួងហើយឡើយមានតែចិត្តចេតសឹករូបសូនចាក់តួខ្លួនឯងគប់បីសិក្សាថាមនុស្សទាំងឡាយតែងសោកសៅព្រោះតែអ្វីអ្វីដែលខ្លួនឯងបានហួងហែងរបស់ដែលហួងហែងក្តីការហួងហែងក្តីសិតតែមិនទៀងទាត់មនុស្សដ៏ច្រើនបានបាត់បង់ជីវិតព្រោះតែរបស់ដែលខ្លួនឯងហួងហែងសម្បត្តិមនុស្សមិនមែនជាសម្បត្តិផុតចាកបញ្ហាឡើយដូចជាមាសប្រាក់រហូតដល់ភរិយាស្វាមីទាសាទាសីលៈជាដើមសត្វតែជាសម្បត្តិនាំមកនៅអន្តរាយក្រវល់ក្រវាយទាំងអស់អ្នកប្រាជ្ញសម្លឹងឃើញទោសនៃសម្បត្តិទាំងនោះហើយរមែងលះបង់សេចក្តីអាល័យដោយការប្រព្រឹត្តនៅនេខកម្មកណានេះតាកតងទៅក្នុងអត្តន័យនៃបញ្ហាហួងហែងនៅក្នុងកតិធัวយើងអាចស្ដាប់បានពិចារណាកុំអោយកំណត់សម្គាល់ថានេះជាអញនេះជាឯងនេះជារបស់អញនេះជារបស់អ្នកឯងជាដើមពេលដែលយើងស្លាប់ទៅមិនអាចនឹងទទួលបាននៅរបស់ទាំងនោះសំបីតែបន្តិចសំបីតែកាន់នោះក៏មិនអាចនឹងយកទៅបានដែរអញ្ចឹងណាយល់ណាកណ្ណាអញ្ចឹងយើងត្រូវពិចារណាថារបស់ទាំងឡាយនេះមិនមែនជារបស់យើងជារបស់អនត្តាជារបស់មិនទៀងតែងព្រាត់តែងនៅរះទៅវិញជាធម្មតាប៉ុណ្ណាសូមអនុមោទនី